Welcome to Kakazin on the mix. Mr. Vath KPT on the mix. ឆ្នាំដែលយើងបានរៀនជាមួយគ្នាស្ដាប់មើលទៅវាហាក់ដូចជាយូរប៉ុន្តែវាលឿនសម្រាប់ពួកយើងព្រោះជារៀងរាល់ថ្ងៃវាបានបង្កប់នៅអនុស្សាវរីយ៍ជាច្រើនដែលពិបាកនឹងបំភ្លេចអរគុណពេលវេលាដែលនាំឲ្យយើងបានស្គាល់គ្នាហើយក៏អរគុណគ្រប់គ្នាដែលតែងតែផ្ដល់ស្នាមញញឹមនិងភាពកក់ក្ដៅឲ្យមិត្តគ្រប់គ្នាWelcome to Kakazin on the mix. រំលងថ្ងៃដំបូងដែលយើងចូលរៀនមិនគ្រប់គ្នាធ្វើអឹមអៀនមិនហ៊ានស្ដីព្រោះតើតែស្គាល់គ្នាថ្មីថ្មីតើមិនហ៊ាននិយាយព្រមខ្លាំងចិនMr. Vath KPT on the mix. Welcome to Kakazin on the mix. Hey.
ែពេលនេះបាត់អូនបាត់ទៅណាហើយដល់វ័យជីវ៉ាមិនមេតាគួរតែគិតដល់បងដែលធ្លាប់ស្រឡាញ់អូនអស់ពីចិនណាហើយដល់វ័យចាចិនគ្រូអ្នកណាដឹងទេថាបងជឿចាប់ខ្លួនសាព្រោះតែស្នេហាដែលបងធ្លាប់សាំងបែត្រូវរស់លែងគ្មានសMr. Vath KPT on the mix.